ច្បាប់អរិយសត្ថាបទកកតិវគ្គទី9ដរាបរៀងទៅសុខពីឥឡូវរៀងទៅឯមុខជិះចាកប្រះប្រានពីស្ថាននរុរៀងរួចបានសុខដល់សួគិលីអរិយសត្ថាគុណគិតចែងចាចែងចងសេចក្តីដងរងដងរាប់ជាច្បាប់យ៉ាងថ្មីដាស់តឿនស្រដីសិស្សសពប្រការគួគិតរោគរៀនកិច្ចការរបៀនរបរសាស្ត្រាតាមច្បាប់និទានទូមានអាត្មារៀងរាល់រូបាសូរេចប់អងសូមអរគុណចំពោះការតាមដានស្ដាប់ច្បាប់អរិយសត្ថាបទកកតិខ្ញុំបាទឋានតារាសូមទូរាល់កំហុសឆ្គងនៅការបញ្ចេញពាក្យពេចន៍និងលើកដាក់សំឡេងសូមអរគុណ